bà chấm riết xúa từ test đi chân chưa tí mê trầy bà ngày đi dương miền sạch đây xong nó riêng rằng khăn đây là crom cha dương bùi chấm nuôn đầu thì crom lòng bên đại bàn chập đàm rồi ở Khmer dương miền tùng po miền Phan Ti đỏ thôm mùi đàm bay miền sầm lệnh cháo được không thì crom lòng bên đàm bay ở đôi chia côn Khmer dương cho non khao ai bỏ cháo cho cháo thôi chỉ cháo sẵn cát rồi có chia cho vài cromแต่ขมายยังอาจมีเซตบอชนาจราให้มีสำเร็จจราในใบบานจวบชนาจีพิเศษเพราะว่าสัปดาห์ไงนี่ขนมที่กรองขมายยังนั่นคือเกี่ยบ่มไปขมายยังกับเจ้าจีจรากรมจานปะปัญหากอดบานจับดามตีมวยหายแล้วนี่ขยมหนึ่งจองสูตะกอดหาตาดูปีนาได้บอลกัดจับดามหายตาหายเอาไว้บานชุกจับดามหายเดชนะสมบัติร้อมสูตะเกี่ยวมาจูบจมวยหนึ่งมีต่างออกนี้บานจมเรียบซัวบานจมเรียบซัวMark, I think Mark is the one who helped I actually helped the Cambodians throughout the entire process, I guess, right? At no cost as an attorney. Well, you're going to get the bill later. So all of us are going to get the bill later. Okay. How much? No, they told me they were going to pay me 100,000 rial. Yeah. I don't pay the last of it. Pay $2.50. So Mark, ว่าខ្ញុំសួរជាខ្មែរចោលបងចៅសំជាអ្នកបកប្រែខ្ញុំចង់សួរថាអ្នកណាដែលហេតុអ្វីបានចាប់ផ្ដើមមានការធ្វើ map សារឡើងវិញនៅក្នុងទីក្រុង Long Beach យើងហ្នឹង What's the reason for you to start all the redistricting at the beginning? Well, V. Saran started the whole thing. I was not. So she's the one who started. I didn't start it, and I wouldn't have gotten involved except for V. So V started the whole process. I have not been involved in redistricting before, and I wasn't going to be involved this time. តាមពិតទៅខ្ញុំមិនមែនជាអ្នកចាប់ផ្ដើមទេណាអ្នកស្រីវីស្រងទេដែលជាគាត់ជាអ្នកចាប់ផ្ដើមខ្ញុំក៏មិនដែលបានធ្វើការងារគូវាសផែនទីហ្នឹងដើមពីមុនដើមឡើងដែរខ្ញុំចង់សួរទៅគាត់ថាតើហេតុអីបានជាសួរសំណួរឲ្យចង់ធ្វើហេតុចង់បានផែនទីយើងធំហ្នឹងជើងបានជើងការដើមឡើយហ្នឹងពួកខ្ញុំហ្នឹងរៀននៅ Center ហើយពេលនោះបងប្អូនយើងជាកូនសិស្សហ្នឹងស្ដាប់អ្នកគ្រូលោកគ្រូជាពិសេសលោកម៉ាប់ហ្នឹងគាត់មានប្រសាសន៍ពីរឿងការរស់នៅនៃប្រជាជននៅទីក្រុង Long Beach ហ្នឹងវាមានសាសជាច្រើនហើយមានសាសពួកយើងជាខ្មែរខ្ញុំចាប់អារម្មណ៍ត្រង់ដែលថារស់នៅ Long Beach ច្រើនមែនប៉ុន្តែហាក់បីដូចយើងថាវានៅឆ្ងាយគ្នាអត់នៅផ្ដុំគ្នាទេហើយសម្លេងហ្នឹងដូចយើងថាចង់ធ្វើកិច្ចការអ្វីបោះឆ្នោតជ្រើសរើសតំណាងគឺថាអត់បានដូចចិត្តទេចាមកពីយើងបែកគ្នាមកពីយើងមកចាប់ទៅនេះមកចាប់ទៅនេះចាហើយខ្ញុំក៏មាននឹកឃើញដល់ពាក្យមួយថាយើងធ្វើអីក៏ដោយតើតែនៅផ្ដុំគ្នាហើយយើងមានដូចថាយើងចង់ធ្វើកិច្ចការអីមួយតើតែយើងសាមគ្គីគ្នាបើយើងនៅឆ្ងាយគ្នាហើយយើងពិបាកនឹងការប្រមូលផ្ដុំបើសិនជាយើងបាននៅផ្ដុំគ្នាហើយយើងធ្វើកិច្ចការអ្វីយើងអាចយល់សាច់ការផងវាឆាប់បានជោគជ័យបាទហើយខ្ញុំសង្ឃឹមថាពេលឥឡូវហ្នឹងពេលដែលយើងដោយថាខ្នះខ្នែងរួមសម្បត្តិជាមួយគ្នាដោយយើងពាក្យចាស់ថាចង្កឹះមួយបាច់មិនអាចអ្នកណាមកកាត់យើងបានទេយើងរួមគ្នាចាបាទនាងខ្ញុំសូមជួយបន្ថែមបន្តិចដែរពីព្រោះការហ្នឹងការរៀនសូត្ររបស់យើងហ្នឹងគឺចាប់ដើមឆ្នាំ2017ជាយើងមកដែរហើយនាងខ្ញុំសូមជួយប្រាប់ថាអ្នកមីងវីគាត់ធ្វើការតាំងពីព្រឹកព្រលឹមរហូតដល់ល្ងាចជីបឹស 3-4 តង់ហើយជាអ្នកមកសហរដ្ឋអាមេរិកហ្នឹងមិនបានយូរដូចពួកយើងទេប៉ុន្តែគាត់មកដល់ចាប់ដើមសង្កេតថាជិះហេតុអ្វីទៅខ្មែរយើងមកដល់40ឆ្នាំប៉ុន្តែអត់មានជាចៅសង្កាត់អត់មានអ្នកណាតំណាងយើងតើមូលហេតុអ្វីប្រហែលជាការចម្ងល់មួយដែលអ្នកគេទៅតែមកដល់ទីក្រុង Long Beach
xua tới đo mê TV sẽ vơ tiết ở trong mọi ngày nâng. So the question that she sparks all the interest, and she did not know this is a civil rights attorney, and she asked the right question. And so that's really what began the whole process of why they ban chap down put young. Chỉ bị sai niên khiêm nắng màu xã hội Mỹ yêu chiêng nạp mình trang bị năm mà quan của bộ đội càng sập pi. Bàn tay ở trái xua sầm nua nâng, quạt tự màu cắt mơ khơi, quạt xua sầm nua nâng plate, đó nặng coi đạp cứ cây miên sò ăn khang chui dướng cứ chập đàm từ hay nẹt từng om hay min từng nứng cứ quạt nơi không thạ server nứng nơi mê san thợ đài, lọ hay coi dương đạp kia từ vinh từng màu hay má cứ chập đàm xào chiếu hay vô cái đá sáng mà ở dương mờ. Thà Khmer dương nâng nơi ti krong long bịch sai sạch nắm tam bị nam pi pon đọc cái bàn bánh chạy dương nâng từ buôn sừng cạn là hai dương sầm lên là bỏ dương ở ruộng tề ca sầm lên ruộng cứ việc chia ca sầm khăn nè bị mình trầm tài tẹt tôn nâng ca bỏ sạch nào té cứ tẹt tôn đo lùi cá đài kẹp bánh chạy sạp sả riêng sạp pleu ở vây vây đây bị chia chôn trời cà là hai Khmer vẫn cứ bắt từ cái tầng đại dương ở bàn đắng thì rừng nừng. Thank you for letting me feel. Cái cát dương chị buồn này. Đò chân tới sạc chảo dương bị ọt ruộng. Sạc chảo dương bị ọt mù đò chân tới dương bỏ chảo oi côn Khmer dương có bỏ chuột. Rồi côn Khmer dương chọn lang cho chúa dương bỏ bànแต่มวยผิbuồn. Đò lâu đứng dương bà bị tôi về phối kê phòng bài dương đò lâu bà đò bây giờ lâu đi đo thầm nạ cao na hỏi bây là sập thằng ai nè. Oh, Mr. Mark, so what is the update? The whole at what stage are we in right now? You want to cut right to the ending? Tôi đang lên chọc ngon. Well, I think it's important to understand the process that happened that got to this point. You know, so when V asked the question, why don't we have the same kind of political power as other groups? Then I said, because your community's been divided. So we looked at the maps. So I'm going to just go over here for a second. So ដើម្បីឲ្យយល់នៅអ្វីដែលថាជាសារៈសំខាន់នោះយើងគួរតែផ្ដោតអារម្មណ៍ទៅលើអ្វីដែលបានកើតឡើងពីដើមឡើយដូច្នេះយើងត្រូវតែស្វែងយល់មូលហេតុដែលយើងបានមកទល់តែល្ងាចនេះគឺថាដោយសារតែគេបំបែកយើងបាទបំបែកយើងជាបុណ្យចម្រៀកនឹងហើយក្នុងការបំបែកយើងនេះហើយបានជាធ្វើឲ្យធម្មពលដែលថាអំណាចរបស់យើងនឹងវាចុះអន់ថយអញ្ចឹងគាត់ចង់បង្ហាញពយល់យើងនៅលើទំព័រនេះស្រាប់បាទសូមជឿ And so we looked at where the Cambodians in Long Beach live, and most of them live in this green area. And so we created our own map showing where the Cambodians lived in Long Beach. And then we looked at this map, which is the council districts. And so if you were to put that map on top of this map, you would see that this green area has been divided up into the 4th district, the 6th district, the 1st district, and the 2nd district. So this whole area is really part of 4 different districts. So we could never get enough votes to elect our own Cambodian leader. អញ្ចឹងបើយើងផ្ដោតអារម្មណ៍ទៅលើផែនទីមួយខាងស្ដាំដៃនេះយើងឃើញហើយថាតើវាមានខ្នាតធំប៉ុណ្ណាអញ្ចឹងបើដើម្បីឲ្យយើងយល់ទាំងអស់គ្នាថាតើការបំបែកចម្រៀកក្រុងខ្មែរយើងក៏ដូចជាប្រជាពលរដ្ឋយើងហ្នឹងបើយើងប្រៀបធៀបទៅនឹងផែនទីនេះយកទៅដាក់នៅចំកណ្ដាលផែនទីនៅខាងឆ្វេងដៃហ្នឹងយើងអាចដឹងថាតើការចម្រៀករបស់គេហ្នឹងវាបំបែកទៅជា4ភាគនៅទីយ៉ាងណា So the first thing we did was create a petition that asked the city council to fix what had happened to the Cambodian people in the last redistricting, where they divided the community up into 4. And we used this map, and we created this petition in Khmer and English. អញ្ចឹងមានន័យថាកាលពេលនោះនៅការចាប់ផ្ដើមរបស់យើងហ្នឹងគឺយើងចាប់ផ្ដើមធ្វើម៉េចឲ្យមានញត្តិដើម្បីយើងឲ្យបងប្អូនយើងហ្នឹងសញ្ញេចុះជាហត្ថលេខាដើម្បីស្នើសុំទៅឲ្យ
ខាងទីក្រុងដើម្បីឲ្យគេធ្វើអ្វីទៅតាមអ្វីដែលយើងសំឡូមពរឲ្យគេធ្វើនៅខណៈនោះដោយសារតែយើងដែលបានបង្កើតអ្វីដែលហៅថានៅក្នុងលក្ខណៈនឹងយើងបានឃើញហើយនេះហើយដែលជាញ៉ាក់ដែលយើងបានចាប់ផ្ដើមហើយដែលមានប្រជាពលរដ្ឋចំនួនប្រមាណ1000នាក់ដែលបានគាត់ចុះលើស3000នាក់លើស3000ផ្លាយនាក់មិនដែលមានទេនៅក្នុងសម្ព័ន្ធប្រវត្តិសាស្ត្រហ្នឹងខ្ញុំក៏បន្ថែមជូនពីព្រោះមិនមែនមានន័យថាពេលណាគេបង្កើតញត្តិគេថា sign petition ហ្នឹងគឺថាគេមិនដែលបានធ្វើពីមុនមកទេទីក្រុងគ្រប់ប្រជាពលរដ្ឋគ្រប់ជនជាតិទាំងអស់គេបានធ្វើក៏ប៉ុន្តែគេមិនដែលបានអីចំនួនលើសលប់ដូចអ្វីដែលយើងបានធ្វើនោះទេ I would love to share a little bit about the petition process and how the women struggle to get through that in the community. នាងខ្ញុំសូមជួយបង្ហាញថាទាំងអស់គ្នាដែលបានអង្គុយហ្នឹងគាត់ធ្វើកិច្ចការពិបាកយ៉ាងម៉េចខ្លះដើម្បីយកញត្តិហ្នឹងឲ្យប្រជាជនយើងសញ្ញេយើងត្រូវយល់ដឹងថាប្រជាជនយើងមានការជំងឺបាក់ស្បាតច្រើនណាស់ពីការឆ្លងកាត់ខ្មែរក្រហមជាពិសេសពេលយើងយកกระดาษញត្តិទៅឲ្យគាត់សញ្ញេអញ្ចឹងគាត់ថាអូយសញ្ញេអីតិចយកលុយចាស់អញអូអ៊ំអត់ទេម្ល៉េះហើយទួនាទីរបស់អ៊ំទាំងអស់គ្នាហ្នឹងគឺត្រូវបញ្យល់ប្រជាជនម្នាក់ម្ដងរហូតដល់3000នាក់លើសជាង3000នាក់ទៀតដែលហ៊ានសញ្ញេដោយយល់ដឹងថានេះជាសារៈសំខាន់ណាស់សម្រាប់សង្គមយើងជាពិសេសដូចជាអ្នកមីងខឹមហឹមពួកយើងទៅដល់វត្តហ្មងហើយគាត់ជាចិត្តក្លាហានណាគាត់យក microphone ពីលោកសង្ឃឡើងនិយាយហ្មងក្រោកឈរហើយអ៊ំនៅខាងក្រោមគាត់ថាអញ្ចឹងខ្មែរយើងគឺត្រូវការញត្តិនឹងអញ្ចឹងអ្នកទាំងអស់គ្នាជួយសញ្ញេផងហើយអ្នកមីងគឹមតាន់នោះឈឺផងលេបថ្នាំផងតែឲ្យគេសញ្ញេតែខ្លួនគាត់ម្នាក់បាន800ចុះហត្ថលេខាអ្នកមីងចាហើយអ្នកទាំងអស់គ្នាគាត់ទៅវត្តការហ្នឹងគឺចូលបន់ផងអ៊ំណាយើងមានចូលបន់ខ្លះដែរចាទៅវត្តប្រហែលបានប្រហែលវត្តប្រហែល7 8វត្តនោះចាហើយទៅចូលឆ្នាំទៀតចូលឆ្នាំ And it was New Year Cambodian New Year's and so we went to 5 to 7 temples ខ្ញុំដែលក៏ចង់ដែលបន្ថែមទៅលើនឹងដែរដើម្បីឲ្យបងប្អូនយើងបានយល់នៅពេលដែលពួកគាត់បាននាំព័ត៌មានទាំងអស់នេះទៅជូនគាត់ស្នើសុំឲ្យពួកគាត់សញ្ញេចុះហត្ថលេខាហ្នឹងដើមឡើយដំបូងហ្នឹងគឺថាគាត់អត់មានចំណាប់អារម្មណ៍អីទេតែដល់តែពេលយើងបញ្យល់គាត់បានច្បាស់លាស់ទៅគាត់មានការឈឺចាប់បាទគាត់មានការឈឺចាប់ដោយសារអីដោយសារมันបានដឹងនៅសាច់រឿងថាដើមឡើយគេបំបែកយើងហើយនេះរឿងពិតបន្តិចទៀតយើងនឹងអាចចែកម្លែកដោយមូលហេតុថាគ្រាន់តែផ្ទះទល់មុខគ្នាហ្នឹងបោះឆ្នោតឲ្យបណ្ឌិតស៊ូលីសារ៉ូក៏អត់បានផងបាទអញ្ចឹងហើយត្រង់ចំណុចហ្នឹងគឺចំណុចដែលយើងគួរតែផ្ដោតអារម្មណ៍ទៅលើអញ្ចឹងហើយការឈឺចាប់នេះគឺជាការមួយដែលមិនត្រឹមតែឲ្យពួកគាត់សញ្ញេទេបានជំរុញចិត្តឲ្យពួកគាត់ហ្នឹងខំធ្វើបាទមួយជាពីរបាទទាំងទោះបីភ្លៀងក៏ដោយក៏ដោយដែលខ្ញុំដឹងហ្នឹងគឺយើងបានលឺហើយគ្រាន់តែខ្លួនគាត់មួយហ្នឹងសញ្ញេ800តែម្នាក់ឯងហ្នឹងមិនដែលលឺទេអត់ដែលលឺទេអញ្ចឹងហើយថាកិច្ចការអ្វីដែលពួកគាត់បានធ្វើហ្នឹងជាចំណែកមួយមហាសែនធំបំផុតគាត់ក្នុងប្រវត្តិសាស្ត្របាទនៅក្នុងប្រវត្តិសាស្ត្របើសិនជាកុំបានគាត់កុំអីបាទជាមិនអាចកើតឡើងទៀតយើងនៅតែ4ចំណែកដដែលនៅតែ4ចំណែកដដែលមិនត្រឹមថាខ្មែរយើងគឺនៅ4ចំណែកទេគឺសង្គមដទៃដូចជាសង្គមខាងអាកាំងខ្មៅឬក៏ខាងឡាវក៏គេអាចបែងដូចពួកសង្គមយើងដែរម្ល៉េះហើយកិច្ចការដែលគាត់ធ្វើហ្នឹងមិនត្រឹមតែជួយសង្គមខ្មែរយើងទេគឺមកទីក្រុងឡង់បិចហ្មងម្ល៉េះហើយនេះគឺជាកិត្តិយសធំដុំមែនទែនដែលខ្មែរយើងបានធ្វើហើយនេះជាបង្ហាញទៀតទោះបីយើងទៅតែមកពីស្រុកខ្មែរឬក៏ប្រទេសដទៃឬក៏មិនចេះភាសាអង់គ្លេសយើងអាចធ្វើយ៉ាងម៉េចជួយសង្គមយើងបានចា So the importance he is explaining is the process is they educated their own community in doing the petition អ្វីដែលបងអ៊ំបានធ្វើហ្នឹងគឺជួយបរៀនសង្គមខ្លួនឯងហ្មងឲ្យចេះឈឺឆ្អាលនៅសង្គមខ្លួនឯងចា Thank you ព្រោះយើងមកនេះប្រហែល40ផ្លាយឆ្នាំហើយយើងក៏មានខ្មែរយើងចូលជាចៅសង្កាត់ចូលជាទាំងអស់អត់ទាំងអស់ខ្ញុំអរគុណច្រើនដែលលោកតូនីឡៃបានលើកត្រង់ចំណុចនេះខ្ញុំជឿថាបងប្អូនដឹងហើយយើងមករស់នៅក្នុងសហរដ្ឋអាមេរិកខ្ញុំមករស់នៅទីក្រុងឡង់ប៊ីចជាង30ឆ្នាំខ្ញុំយល់ឃើញថាអ្វីដែលសហគមន៍ខ្មែរបានរីកចម្រើនទើបតែបានរីកចម្រើនក្នុងរយៈពេលតែ 3-4 ឆ្នាំហ្នឹង
nâng bà xua mà tệ đại khiếm đó đại khiếm hiền dành chẳng bị prua bà dương và mô phát đông nơi ở với đã ta sẽ ra xâm khăn xâm ráp xạ cung rồi bỏ dương xua thà mô hạt ấy mình bằng đích su li sorrow nó mình men chỉ mình nút ti muối đấy đại quạt bàn trò chỉ cái ấy nè đầm bay xoay rồi cái ấy đó và hai chỉ mình nút ti bay rư cái ti buồn phong của mình đằng cho bị đào lại hai ấy ban nẹt thằng bay thằng buồn nẹt nó mô hạt ấy thế đấy chân sẽ ra xâm khăn tận đó dương cua bắt đầu ở đó mà maintain dương cua bắt đầu ở đó mà maintain trong phút hiếp khem vô khơi thà đòi xa tài ca chập bắt đầuในការគូវាផែនទីយើងអាចចាប់ផ្ដើមមានអត្តពលសក្តានុពលដែលអាចនាំឲ្យយើងនិយាយទៅជោគជ័យបានច្រើនក្រោយពីយើងបានបង្កើតនៅការគូវាផែនទីហ្នឹងដល់ឡែក I'm sorry I have to go this route for to tie up what he was saying Mr. Coleman it's important that for our folks to understand that ការគូវាផែនទីនេះអាចជាបំភ្លឺនៅក្នុងឆាកនយោបាយមួយដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងមានគំនិតមួយថានេះជាឱកាសរបស់យើងនេះជាឱកាសរបស់យើងពិតជាឱកាសរបស់យើងមែនពីព្រោះបន្ទាប់ពីការគូវាផែនទីយើងអាចណែជ្រើសរើសបាទក្មេងស្រីម្នាក់បាទនៅចាំហើយបានតលឹមរង right yeah so ដែល process របស់យើងការដែលសមត្ថភាពអង្គការសមត្ថភាពសម្រាប់ប្រជាពលរដ្ឋនេះគឺអាចធ្វើឲ្យមានចលនាដើម្បីលើកស្ទួយវិស័យផ្នែកនយោបាយហ្នឹងជំរុញធ្វើយ៉ាងណាឲ្យយើងបានជ្រើសរើសក្មេងយុវតីម្នាក់យុវនារីម្នាក់ឲ្យបានជាប់ទៅនឹងខាង Redistricting តំបន់ទី70 that's one the link wrong so the power ដែលជាអំណាចរបស់យើងហ្នឹងគឺយើងចាប់ផ្ដើមដោយសារតែការដែលយើងមកក្រុមហ្នឹងបាទមកក្រុមហ្នឹងដែលបានបង្កើតឲ្យចេញទៅបានយើងទៅរើសបានone the link wrong បន្ទាប់ពីone the link wrong ហើយយើងបានបន្តសកម្មភាពហ្នឹងបានយើងមានសប្តាហ៍ថ្ងៃហ្នឹងក្រុមប្រឹក្សារបស់យើងនៅសង្កាត់លេខ6ហ្នឹងអញ្ចឹងហើយថាយើងឃើញហើយថាវាពីមតនៈទៅមតនៈទៅមតនៈអញ្ចឹងអ្វីដែលបងប្អូនបានឃើញហ្នឹងជាទំព័រប្រវត្តិសាស្ត្រមួយបាទសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលយើងគួរតែមានមោទនភាពបាទយើងគួរតែមានមោទនភាពបន្តិចទៀតខ្ញុំជឿថាលោក Coleman គាត់នឹងបញ្យល់ឲ្យបានក្បោះក្បាយជាងនឹងទៅទៀតដើម្បីឲ្យដល់យល់អំពីជំរឿរបស់វាថាមូលហេតុអីបានយើងខិតខំធ្វើការងារនេះឲ្យបានសម្រេចដែលយើងចង់បាន please so you got everything right Yola so we have explained the power behind them educating the process and starting the petition really kickstarts Vandalin Vong's winning and the people's desire for a political voice that led to now Suli Saro. Yeah. So I would like to just explain that in the city of Long Beach, the power that runs the city is the city council and the mayor. And so the city council is composed of 9 people who each represent one area of town. And those areas of town that they represent are called council districts. And so the map we looked at was the map of the council districts. And so if you want to have political power in Long Beach, it's important that you have your own council person that you can go to and you can get things done, everything from making sure the garbage is picked up to creating economic success of a community is controlled by the council. And we had no voice. The Cambodian people had no voice. And it had been that way forever. And there had never been a Cambodian elected to anything. It's split to 4. Yeah. There's no vote. យើងត្រូវដឹងថាអំណាចនៅទីក្រុងរបស់យើងគឺអំណាចដែលមានគឺអភិបាលក្រុងរួមនឹងក្រុមប្រឹក្សាយើងត្រូវដឹងថាក្រុមប្រឹក្សារបស់យើងនៅក្នុងទីក្រុង Long Beach ទាំងអស់គឺបែងចែកជា9សង្កាត់
បាទនេះហើយជាអំណាចបាទជាអំណាចអញ្ចឹងបើសិនណាជាទូទៅអំណាចស្ថិតនៅលើសង្កាត់នីមួយៗបើយើងអត់មានក្រុមប្រឹក្សារបស់យើងគឺយើងនៅតែគ្មានអំណាចអញ្ចឹងអំណាចទាំងនោះគឺយើងអាចបង្កើតឲ្យទៅជាដូចជាគាត់បានលើកជាឧទាហរណ៍អញ្ចឹងពីរឿងសេដ្ឋកិច្ចជាទូទៅក៏ដូចជាអំណាចដែលគេហៅថាមានឡានមកដឹកសម្រាមពីផ្ទះអីឬក៏លាក់នឹងលាក់ដែលគេនឹងរៀបចំអញ្ចឹងហើយបានថានឹងគឺជាកត្តាមួយដែលយើងអាចធ្វើម៉េចដែលយើងបានរើសនៅក្រុមប្រឹក្សារបស់យើងនឹងហើយជាអំណាចរបស់យើងនឹង So we needed to create a force that would bring about this change. So maybe Laura could explain. Laura Sam, I met Laura Sam in a class that seems like 100 years ago, but it's not. It was just in 2012. And Laura was a student or trainee in an advanced organizing class that I taught with Alex Norman and Evelyn Knight and Amelia Nieto. And we taught 20 weeks how to organize your community to achieve political success. And so she was our star pupil, and she learned how to do these things. So one of the things we teach is you have to build a coalition of organizations. And you have to have a clear vision of what it is that you want to do. And you have to have truth about your cause. And then you have to have the momentum to see it through. So we started out by collecting, and maybe Laura can explain all the organizations that joined together to make this happen. Because it doesn't happen just by the MAYE Center. Or just the Cambodian. Or just the Cambodians. It takes organizations and power and money. អ្វីដែលលោកម៉ាខុលមិនក៏មានប្រសាសន៍ជាការពិតដោយសារតែអ្វីក៏ដោយយើងដឹងហើយយើងចាប់ផ្ដើមឡើយគឺថាយើងចាប់ផ្ដើមធ្វើម៉េចបង្កើតឲ្យមានជាលក្ខណៈហើយគាត់បានជួបឡរ៉ាសោមហាក់បីដូចជារាប់រយឆ្នាំមកហើយអញ្ចឹងក៏ប៉ុន្តែនៅក្នុងអំឡុងពេលនៃឆ្នាំ2012ដែលគាត់បានចូលរួមហ្នឹងគឺគាត់បានចូលរួមនៅពេលដែលឡរ៉ាសោមហ្នឹងបាននៅក្នុងថ្នាក់មួយដែលគាត់បានបង្កើតជាមួយនឹង Alex Norman ហ្នឹងបង្រៀនអំពីស្អីដែលហៅថាមេខាងផ្នែកដឹកនាំបាទផ្នែកដឹកនាំសហគមន៍របស់យើងហ្នឹងអញ្ចឹងអ្វីដែលកើតមានឡើងហ្នឹងគឺថាតលតែយើងមានគេហៅថា form a coalition ហ្នឹងមានន័យថាតលតែយើងបង្កើតឲ្យវាមានជាសហព័ន្ធដើម្បីនឹងជំរុញធ្វើអាហ្នឹងឲ្យចាញ់មានន័យថាតាយើងក៏ធ្វើអត់ចាញ់ដែរអញ្ចឹងតលតែមានការរួបរวมពីសមាគមដតីទៀតជាច្រើនដែលមើលឃើញដែលមានចក្ខុវិស័យដូចគ្នាដូចនឹងយើងទាំងមើលឃើញអ្វីដូចយើងអញ្ចឹងហើយបានថាតិចទៀតហ្នឹងប្រហែលជាអ្នកស្រីឡរ៉ាសោមហ្នឹងអាចជួយបញ្យល់ថាតើវាសារៈសំខាន់យ៉ាងណានៅក្នុងការបង្កើតឲ្យមានសហព័ន្ធទាំងអស់ហ្នឹងដើម្បីចូលរួមគ្នាចានៅក្នុងថ្នាក់រៀនហ្នឹងគ្រូគាត់បានបរៀនហើយគ្រូទាំង4យ៉ាងហ្នឹងបើយើងក៏សរុបចំណេះវិជ្ជារបស់ពួកគាត់ហ្នឹងគឺជិត200ឆ្នាំដែលការធ្វើការតាក់ទងនឹង civil ម្ល៉េះហើយគាត់ប្រាប់បានថាអំណាចពេលដែលយើងចាប់ដើមដំបូងហើយចង់ក្រោកឈរឲ្យសង្គមយើងក្រោកឈរហ្នឹងយើងត្រូវធ្វើយ៉ាងម៉េចដើម្បីរួមសម្លេងជាមួយក្រុមយើងសិនតើធ្វើយ៉ាងម៉េចកើតអ្វីដែលយើងធ្វើការហ្នឹងគឺមិនបានធ្វើកើតឡើងដោយសារតែម្នាក់ឯងទេលោកពូសូមជួយលើក poster នឹងតិចបើអ្នកទាំងអស់គ្នាមើលទៅกระดาษដែលយើងបានធ្វើហ្នឹងគឺនៅខាងក្រោមជាសហគមន៍ច្រើនណាស់ដែលបានចូលរួមគ្នាដោយសារសហគមន៍អស់នោះឯងដែលយើងអាចធ្វើកិច្ចការហ្នឹងបានរហូតមកដល់ឥឡូវ3ឆ្នាំកន្លងមកទាំងអស់ពេលរាប់ទៅគឺ15សហគមន៍ដែលចូលរួមឲ្យដឹងដែលបានវឹកវើជាមួយពួកយើងថានេះអ្វីជាខ្មែរយើងត្រូវការហើយគាត់បានថាអញ្ចឹងឡូរ៉ាពួកយើងជួយគ្រប់គ្រងសុំក្មួយធ្វើការហ្នឹងទៅឲ្យសិទ្ធអ៊ំជួយធ្វើកិច្ចការហ្នឹងម្ល៉េះហើយបានយើងមកដល់ថ្ងៃហ្នឹងគឺដោយសារសហគមន៍ទាំងអស់នោះចាបាទសូមតែកែតម្រូវបន្តិចដែរមិញហ្នឹងខ្ញុំជំរាបថាសហព័ន្ធតាមពិតមិនមែនទេគឺសម្ព័ន្ធបាទសម្ព័ន្ធភាពដែលគេចូលរួមទៅដោយសមាគមបាទសមាគមទាំងអស់ហ្នឹងបើយើងមើលទៅក្នុងលើផ្ទាំងនេះយើងអាចឃើញតែត្រឹមតែ9ទេក៏ប៉ុន្តែ6បាទ
សមាគមទៀតដែលមិនបាននៅក្នុងនេះព្រោះយើងដឹងហើយនេះបង្កើតនៅឆ្នាំ2018បាទពេលនោះយើងបានសមាគមទាំងអស់នេះមិនអញ្ចឹងណាតែក្រោយមកទៀតនៅពេលដែលយើងបានចាប់ផ្ដើមដំណើរការគឺគាត់បានយល់កាន់តែច្រើនគាត់ចូលរួមកាន់តែច្រើនតទៅទៀតដូច្នេះនៅក្នុងហ្នឹងនៅមានច្រើនទៀតបាទសមាគមច្រើនទៀតចាជាពិសេសសហគមន៍ទីកណ្ដាលហ្នឹងគឺមាន5នៅក្នុងមួយ so the center organizations have 5 organizations together right other organizations that are not out there you're right yeah so we went to the mayor Mayor Garcia and we said we have talked to all the council members and we have a majority of the council members willing to redistrict to fix this problem in 2018. And the mayor said, well, we're going to redistrict again very soon, but you got to understand that when you adjust one boundary, you have to adjust all the other boundaries. So he said, you know, you're touching 4 different council districts. That means they have to redistrict all 4 districts, and those are going to affect all the other ones. He said it's going to be a lot of work, and it's almost identical to the process that we're going to use in 2 more years to redraw the maps. Why don't you think about waiting? ពេលនោះហើយយើងទាំងអស់គ្នាហ្នឹងគាត់ក៏បានយកណាអ្វីដែលយើងបានដឹងហ្នឹងទៅផ្ទាល់ជាមួយនឹងអភិបាលក្រុងហើយជំរាបនៅអភិបាលក្រុងហ្នឹងថាយើងបានទៅនិយាយជួបជាមួយនឹងក្រុមប្រឹក្សាទាំង9អស់ហើយដោយសារតែយើងចង់ឲ្យបានមានការគូសផែនទីសាជាថ្មីពេលនោះដែរអភិបាលក្រុងក៏មានការព្រួយបារម្ភដោយសារតែការគូសវាសផែនទីហ្នឹងក៏វាចិត្តមកដល់ហើយការពិតទៅអានេះក៏ជារឿងពាក់ព័ន្ធទៅនឹងតាមនយោបាយដែរដោយសារតែគេមិនចង់ឃើញយើងដែលថាធ្វើយ៉ាងម៉េចដោយថាគូសវាសពីព្រោះពេលណាយើងគូសវាសយើងដឹងហើយវាតែងតែមានប៉ះពាល់ហើយជាពិសេសទៅទៀតនោះពេលដែលគេបំបែកយើងជា4ជំរាកនោះអញ្ចឹងយើងវាប៉ះពាល់ដល់តែ4សង្កាត់ទៅអញ្ចឹងយើងដោយសារតែកម្លាំងដែលយើងបានជំរុញទៅដល់ហ្នឹងអញ្ចឹងហើយបានយ៉ាងម៉េចក៏គេត្រូវតែរកដំណោះស្រាយឲ្យយើង So the next thing that happened was we said to the mayor, well, we will do that, but the way that the maps are drawn for the last 100 years is really not a good way to do it. And we want to change the system that draws the maps and take it out of the hands of the city council members who tend to draw maps that favor them getting reelected, you know, create economic basis for them to get political contributions and offset their power by taking it away from their neighbors. So it's all these fights going on that have nothing to do with the community. And we want to create an independent citizens commission that will do this job, and we do not want the council to have anything whatsoever to do with it. ហើយបន្ទាប់ពីពេលនោះមកយើងក៏បានជួបចំណុចសំខាន់មួយទៅជម្រាបទៅដល់លោកអភិបាលក្រុងយើងអាចព្រមព្រៀងបានជាមួយនឹងគាត់ក៏ប៉ុន្តែយើងបានស្នើសុំគឺថាដាច់ខាតគឺយើងអត់ទៅធ្វើតាមទំនៀមទម្លាប់ចាស់ទេរាប់រយឆ្នាំមកហើយគឺថាពេលណាយើងនិយាយអំពីការគូសផែនទីអំណាចគឺនៅលើក្រុមប្រឹក្សាទាំងអស់បាទក្រុមប្រឹក្សាទាំងអស់អញ្ចឹងគឺក្រុមប្រឹក្សាទាំងនោះគឺពេលដែលគេគូសវាសផែនទីគេសម្លឹងមើលថាគូសធ្វើម៉េចឲ្យតែគេជាប់ទៀតប្រយោជន៍របស់គេបាទប្រយោជន៍របស់គេបាទហ្នឹងទី1ទី2ទៀតហ្នឹងគឺថាធ្វើយ៉ាងម៉េចឲ្យគេមានគេហៅថាបានភោគផលសម្រាប់តែរបស់គេហ្នឹងអញ្ចឹងហើយបានយើងទៅប្រឈមមុខជាមួយនឹងបញ្ហាទាំងអស់ហ្នឹងយើងចូលទៅជាមួយគាត់ហ្នឹងដើម្បីបញ្ជាក់ថាយើងសុំឲ្យបង្កើតបាទសុំឲ្យបង្កើតឲ្យមានគេហៅថាឯករាជ្យភាពបាទក្រុមស្នងការឯករាជ្យភាព independent redistricting ហ្នឹងគេថាអញ្ចឹងទៅគឺថាពេលនោះហើយដែលគេរៀនដោយថាមានចំណាប់អារម្មណ៍ទៅលើនឹងដែរក៏ប៉ុន្តែយើងដឹងហើយអ្វីក៏ដោយវាមិនអាចងាយស្រួលដូចយើងនិយាយនឹងទេបាទសូមជឿ So the mayor had written and the city had written their own ordinance and we looked at it and we said no this is not what we want and the mayor said well you write it yourself and we'll look at it. And so we worked with Common Cause, and we drafted our own version
of an independent redistricting commission. And we took the city council completely out. They didn't have to approve it. They didn't have to survey it. They didn't do anything. And that's what we said we want. And the mayor said, okay, let's put it on the ballot. And that went to the voters as measure DDD, and it was passed. I remember, yeah. Yeah. អញ្ចឹងនៅក្នុងគណៈនោះណាលោកអភិបាលក្រុងហ្នឹងគាត់រៀបចំទៅសេជាញត្តិមួយហើយគាត់បានយកមកឲ្យយើងមើលបាទយកមកឲ្យយើងមើលគាត់យកមកឲ្យយើងមើលហើយពេលដែលយើងបានឃើញហើយនោះយើងអត់យល់ព្រមជាមួយនឹងគាត់ទេពីព្រោះនៅតែផ្ដល់អំណាចទៅដល់ពួកគាត់ដដែលនោះអញ្ចឹងហើយបានតែយើងយកមកយើងបានធ្វើការស្រាវជ្រាវបន្តទៅទៀតយើងបានបង្កើតនៅច្បាប់ថ្មីរបស់យើងរួមជាមួយនឹង Common Cause ខាងអង្គការមួយដែលពាក់គឺថាគេ expert ខាងផ្នែកខាងដែលគូវាសផែនទីហ្នឹងយើងបង្កើតមួយទៀតដោយដាក់បញ្ចូលធ្វើយ៉ាងម៉េចបង្កើតឲ្យមានជាឯករាជ្យភាពយកអំណាចចេញដោយឡែកគឺថាអត់មានឲ្យពាក់ព័ន្ធជាមួយនឹងក្រុមប្រឹក្សាតទៅទៀតបាទ And instead of leaving it up to whatever the commission wanted to do, we wrote very specific criteria. And one of the criteria was that you had to keep communities of interest together. Communities with the same language, the same history, the same culture, the same kind of economic status. And that we wrote it specifically for the Cambodian community. So there's no way they could avoid keeping the Cambodian community together. អញ្ចឹងយើងក៏បានដាក់ច្បាប់ទៅសុំធ្វើម៉េចឲ្យមានលក្ខណៈវិនិច្ឆ័យសម្រាប់ខ្មែរយើង criteria ហ្នឹងគឺថាសុំឲ្យវាមានគោលការណ៍ច្បាស់លាស់ហ្នឹងគឺថាទី1គឺថាប្រមូលផ្ដុំប្រជាពលរដ្ឋខ្មែរឲ្យមកមូលផ្ដុំហើយពេលនោះឯងគឺថាគេក៏មានការភ្ញាក់ផ្អើលដែរនេះឯងនៅឡើង3 4កន្លែងអញ្ចឹងធ្វើម៉េចឲ្យគេបាននេះអញ្ចឹងណាប៉ុន្តែយើងធ្វើម៉េចយើងអាចដាក់លក្ខខណ្ឌឲ្យគេច្បាស់លាស់ដើម្បីធ្វើម៉េចឲ្យគេធ្វើមកតាមយើង And that led to the birth of the commission, and they have come together, a very diverse group of citizens, not politicians, and they have followed the charter perfectly. And they have done an outstanding job. They've looked at dozens and dozens of maps, heard hundreds of speakers, looked at every possible way of breaking down Long Beach, and they were successful in creating a map that allows communities to stay together and creates boundaries that, in our case, give us almost this entire area where Junipero goes. That's part of the 4th, or the 2nd, I can't remember. But all this whole area is now part of one district, the 6th district. អញ្ចឹងហើយបាទពេលនោះយើងអាចស្នើសុំឲ្យគេបង្កើតនៅគេហៅថាខាងស្នងការឯករាជ្យដោយមានប្រជាពលរដ្ឋចម្រុះបាទចម្រុះដែលចូលរួមបាទដែលចូលរួមអញ្ចឹងហើយបានយើងបានទទួលលទ្ធផលល្អបើយើងមើលទៅក្នុងផែនទីនេះយើងបានឃើញហើយយើងបានទទួលលទ្ធផលរហូតទៅដល់ស្ទើរតែទាំងអស់ហ្នឹងលើកលែងតែចន្លោះនេះបន្តិចហ្នឹងទេចន្លោះហ្នឹងបើយើងមើលទៅវាខាងនេះគេថា Freeman ហើយអានេះមកខាង Ohio so that little space here តែបន្តិចហ្នឹងអានហែមហើយនឹងផ្លូវ PCH ចាមកប្រឡោះហ្នឹងបើយើងមើលទៅថាវាតូចក៏ប៉ុន្តែយើងអាចថាធំក៏ថាបានដែរបើយើងគិតទៅក៏ប៉ុន្តែបើយើងយករូបភាពហ្នឹងយកមកដាក់ទៅនេះតែនឹងហើយជាជោគជ័យរបស់យើងគឺធំធេង So last night the work was finished. And the final map was prepared, and so our work is done. That's right. Yes. ឥឡូវខ្ញុំចង់សួរទៅមីងម្ដងតើមានអារម្មណ៍របៀបយ៉ាងម៉េចដែរបន្ទាប់ពីបានឃើញអា map ថ្មីហ្នឹងហើយបន្ទាប់ពីឆ្លងកាត់ការលំបាកអានោះថាលំបាកចុះបដារឲ្យគេសញ្ញេបានឡើងជាង 3000 នាក់ឆ្លងកាត់ការលំបាកហ្នឹងជាច្រើនមកហើយទៅដល់សប្តាហ៍ថ្ងៃនេះឥឡូវហ្នឹងតើមានអារម្មណ៍របៀបយ៉ាងម៉េចដែរសប្បាយចិត្តសប្បាយចិត្តសុំយើងនិយាយវិញអញ្ជើញបាន
chương ní kia càng lõ bà chương chứ nhưng miền ở Rom tha sờ bài chất pro vậy để trong không vừa đôi bị bạ từng chư từng chia từ từng ọt clean sợi từ cũng hiền trôi từng cái đá ngay từng ấy nâng cứ thà không thơ mấy ơi ta cái dul thơ mấy ơi ta ban á ở lấy ban chục chơi main cứ trong miền sẽ cái đây tây ô càng khăng bùng phật đừng cha nhom vừa đi đâm bay mà men nhom mấy nhom hu hai thơ sẽรับcon Khmer từ ngày cào chaจะพวกยมคือทำเมนสิกไรรุมเพิ่มผู้ทาปีมารยาการมาได้บองพระองค์ยังนำเคลียคำจุรมเชียนรูปรวมเคลียตามกี่เคลียดำไม่บ้านสำไรปันบอตอนบ้านสำไรเต้โดยทำโดยเพลพาเนี้ยตอนแล้วบ้านสำไรเชียสถาปนี่คือจะโจมเชียบองพวกบองพระองค์ขมายยังถึงอ้อได้เจ็ดคำสามกี่เคลียไปโดยฮอตเลยผีบนมาโดยบัดออลิง All exhaustion's gone. คนอ้อนยังมาใจเย็นทำไมการยกเกินการยกเกินอย่างไม่ได้สู้สิแค่นอนพอmình kim hai mình chẳng ខ្ញុំសប្បាយចិត្តណាស់ដែលបានឃើញបងប្អូនខ្មែរយើងធ្វើរួមគ្នាហើយបានសម្រេចដោយបំណង ចាសូមអរគុណចាmình រត់រួចទេមកឯង chương cho chương cho ចាខ្ញុំថ្ងៃនេះខ្ញុំនឹងត្រេកអរខ្ញុំសប្បាយចិត្តខ្ញុំរំភើបខ្ញុំមិននឹកស្មានថាកម្លាំងដែលខ្ញុំចំណាយបន្តិចបន្តួចពីដើមមកមិននឹកស្មានថាបានជោគជ័យដូចថ្ងៃនេះដូច្នេះខ្ញុំរំភើបហើយខ្ញុំមានមោទនភាពចំពោះខ្លួនឯងដែលបានជួយសង្គមមិនមែនថាតែសង្គមខ្មែរទេគឺសង្គមទាំងអស់គ្រប់សង្គមទាំងអស់ដែលរស់នៅក្នុងក្រុងទីក្រុងឡង់បិចនេះគឺខ្ញុំរំភើបណាស់ចាចា so là miếng chương mình នៅពេលនេះដូចជាដូចបងទាំងអស់ដែលគាត់មានប្រសាសន៍មិញអញ្ចឹងណាវាពិតណាស់នៅធ្វើកិច្ចការដែលបានជោគជ័យយើងត្រេកអរហើយមួយវិញទៀតក៏ខ្ញុំអរគុណចំពោះលោកដែលគាត់មានឧត្តមគតិល្អហើយគាត់មានសមត្ថភាពគាត់ធ្វើកិច្ចការទាំងអស់នេះគឺថាខ្ញុំកោតសរសើរសមត្ថភាពលទ្ធភាពចាគាត់មានលទ្ធភាពហើយគាត់មានសមត្ថភាពគ្រប់គ្រាន់ទៀតចាធ្វើឲ្យគ្រប់គ្រាន់ខ្មែរ free ចា free ទៀតចា ឡយយើង1ម៉ោង$400-500ហើយគាត់មកធ្វើឲ្យយើង free ចាគឺខ្ញុំមោទនភាពជាមួយគាត់ខ្លាំងមែនតើដោយសារលោកគាត់មានការចាប់អារម្មណ៍ហើយជួយខ្មែរយើងធ្វើឲ្យខ្ញុំនឹងសប្បាយចិត្តណាស់មករំភើបមែនមិនដឹងថារកពីអ្វីដែលថាឲ្យល្អឲ្យសប្បាយជាងនឹងទៀតទេគឺថាសប្បាយដូចថាយើងនឹកឃើញថាជោគជ័យហ្នឹងណាមិនមែនតែបានប៉ុណ្ណឹងទេយើងនឹកឃើញទៅដល់កូនចៅយើងជំនាន់ក្រោយបាទត្រូវហើយចាហើយនឹងមានដូចអ្នកគ្រូឡូរ៉ាគាត់មានប្រសាសន៍អញ្ចឹងមានសាសដទៃទៀតក៏គាត់បានទទួលចំណែកដោយសារតែយើងធ្វើគេក៏បានទទួលផលប្រយោជន៍ដែរបាទព្រួយបាទត្រូវហើយព្រួយយើងចែកជា4ហើយជួនកាលកន្លែងអាម៉ាប់តែកាត់យើងជា4ហ្នឹងកាត់គេនោះដែរកាត់គេនោះដែរដល់ពេលឥឡូវនេះប្រមូលយើងមកកន្លែងមកគេក៏បានធំដែរបើហើយគេទៅការបដូរផ្លាស់នេះគឺបានប្រយោជន៍ទាំងអស់គ្នាចាបាទ So I want to tie it up with what Bang Visron was saying here. The moral story to the redistricting, a lot of folks at home really have no idea and did not understand how we got here. Despite the fact that we all done the hard works and all of that, but it's all come down to who brought us here. That's very important because I think without the vision and the kind and
the ability who really kind of put everything aside. Not about the color, not about the color or anything. It's just about correct the wrong to make it right and all of that. So all I can say to our folks who are watching us at home is that we wouldn't be here to talk about this if it wasn't a fact for the people like our civil rights attorney, Mr. Mark Coleman, and also Dr. Alex Norman. As you all know, he couldn't be here with us. But I think you put everything into perspective. The work that they really put behind and the guidance that they're really providing to all of us, I don't know. I don't know. There's, like she said, I don't know what kind of words I can really put into to make it really kind of fit into all of that. So I just want to convey that message to so they can understand that, and maybe we can learn from here. We can learn from here. Take it as though we can reach out, because to me, helping others is always blind. It's just like justice. It's blind. So I want to say this because during the election, it broke my heart. It broke my heart when I reached out to my fellow brother and sister, and some of whom asking a really kind of tight and specific question that really kind of break your heart. I don't know her. Why should I vote for her? And this is, it's still bothering me till this day. A young man of whom I approach, and this young man is really, I made him. I made him to really, we all help him by not allow government to deport him. I'm not going to say his name. When I come to help him, I have no idea who he is. All I know is he is one of my brothers. So I just go in and do what I can to make sure. But it broke my heart when I went to him. I know that he can't vote, because a man about to deport, how can he vote, right? But I just want him to convey a message, because we need everybody's help in order for us to elect one of our own. And when he said, why should I vote for somebody that I don't know? So I looked at him straight in the eye and said, oh my gosh, and of course I am very soft and hard, and I broke down. Yeah. And I told him, you have to remember, when I help you, when I make you, so that the government did not deport you, I have no idea who you are. I didn't. That was the fact. But all I know is one of my brothers is about to deport it. So I bring it up, this is that I just want to really kind of touch base on the perspective that many of our fellow Cambodians, brother and sister, that may still have that kind of a mindset. So to really think about, because helping others, it should not be about, I have to know. Maybe true in a way, but historically, when you need somebody, when 40 years you don't have it, right? We need everybody, right? And you ought to come in and say, let's do this together. Let's do this together. So that's my hope. But I just want to thank Mr. Coleman that if we're talking about the money, it's probably beyond. I think the word thank you is not enough. Not enough. For both of them who have helped us so far until today. But I would love to add, if that's okay, Lapu. Okay, go ahead. Yes. So the $1 million question. It's a $1 million question. How do you feel after accomplishing all of this, right? So for me, I want to share a little bit. នាងខ្ញុំមានអារម្មណ៍រំភើបប៉ុន្តែហួសពីរំភើបទៀតដែលកិច្ចការនឹងធ្វើបានសម្រេចកិច្ចការនឹងធ្វើបានសម្រេចគឺមកពីអ្នកទាំងអស់គ្នាគឺកសលម្នាក់ម្នាក់គឺដាក់ចូលរួមគ្នាហ្មងដូចជាថាទឹកមកតក់
ពីងហ្នឹងវានឹងពេញហ្មងហើយសូមអរគុណលោកពូ Charles ដែលគាត់ធ្វើកិច្ចការហ្នឹងគឺបានល្អរួមសង្គមយើងឲ្យចូលគ្នាជួយទាំងយប់ទាំងថ្ងៃហើយប្រពន្ធគាត់ទៀតយកប្រពន្ធមកអត់បាយអត់ទឹកគឺជួយធ្វើកិច្ចការហ្នឹងអត់គិតគូររឿងលុយអត់គិតគូររឿងពិបាកទេហើយអ៊ំទាំងអស់គ្នាហើយ Mark and Alex they don't think about tired and exhaustion and meetings after meetings it's all these talents coming together that made it possible for me I'm beyond excited because I've seen the community I've seen my community suffer before going to the AOI class នាងខ្ញុំជាក្មេងជំនាន់ក្រោយម្ល៉េះហើយពេលរៀនចប់មហាវិទ្យាល័យហើយមកមើលសង្គមអ៊ំហើយថាហេតុអីប្រជាជនគេមើលងាយសង្គមខ្ញុំអ៊ំនាងខ្ញុំមើលទៅថាកម្លាំងរបស់អ៊ំខ្ញុំមានទាំងអស់កុសលគាត់មានទាំងអស់ចិត្តគឺមានទាំងអស់ដូចថាអ្វីគឺគាត់មានមហាមានហេតុអីសង្គមមកទីក្រុងឡង់បិចហ្នឹងមើលមិនឃើញដូចជាពេជ្រដែលគេកំពុងតែក្រោបដីអញ្ចឹងអត់ទាន់អ្នកណាមើលស្គាល់ម្ល៉េះហើយនាងខ្ញុំចាប់ផ្ដើមធ្វើកិច្ចការហ្នឹងខ្ញុំថាខ្ញុំធ្វើយ៉ាងម៉េចក្នុងចិត្តខ្ញុំគឺខ្ញុំយកពេជ្រហ្នឹងឲ្យគេមើលឃើញហើយឲ្យចាំងទៀតម្ល៉េះហើយខ្ញុំខំធ្វើកិច្ចការជាមួយអ៊ំហើយនាងខ្ញុំមានអារម្មណ៍រំភើបណាស់ដែលបានជួបលោកពូ Charles ដែលគាត់ជួយដូចថានេះគឺជួយតាក់ទងពីជំនាន់មុនហើយនិងជំនាន់ក្រោយឲ្យធ្វើកិច្ចការហ្នឹងម្ល៉េះហើយអ្វីដែលអ៊ំធ្វើហ្នឹងគឺនាងខ្ញុំចង់បង្ហាញទៅសង្គមធំមិនត្រឹមតែទីក្រុងឡង់បិចទេគឺសហរដ្ឋអាមេរិកមិនត្រឹមតែសហរដ្ឋអាមេរិកទេគឺជុំវិញពិភពលោកថាកុំមើលងាយខ្មែរទោះបីពួកយើងធ្វើការនៅហាងដូណាត់លាងសម្អាតបន្ទប់ទឹកពួកយើងអាចផ្លាស់ប្ដូរច្បាប់មកទីក្រុងឡង់បិចកុំមើលងាយពួកយើងម្ល៉េះហើយខ្ញុំចង់និយាយទៅខ្មែរទាំងអស់គ្នាកុំមើលងាយខ្លួនឯងហើយកុំមើលងាយប្រជាជនខ្មែរដទៃពួកយើងបានឆ្លងកាត់ពិបាកមែនប៉ុន្តែរឿងថាការដូចថាគេហៅ courage ខ្មែរហៅអីទេលោកពូក្លាហានភាពក្លាហានភាពអំណត់ចិត្តអង្អាចគឺមានទាំងអស់បញ្ញាគឺមានទាំងអស់មិនថាឡើយចាស់មិនថាឡើយក្មេងម្ល៉េះហើយសម្រាប់ប្រជាជននៅមើលទូរទស្សន៍ឥឡូវហ្នឹងនាងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលនឹងកញ្ចក់ហើយឲ្យស្គាល់អំណាចខ្លួនឯងជាខ្មែរយ៉ាងម៉េចខ្លះហើយថ្ងៃក្រោយពេលដែលយើងបោះឆ្នោតឲ្យសម្លេងខ្មែរហ្នឹងគឺពេលយើងបោះឆ្នោតឲ្យគេទោះបីយើងមិនស្គាល់គេយើងស្គាល់ថាគេជាខ្មែរគេញ៉ាំបាយដូចយើងម៉ែឪគេឆ្លងកាត់ជំនាន់អពតដូចយើងស្គាល់ថានិយាយភាសាខ្មែរយ៉ាងម៉េចប្រពៃណីយ៉ាងម៉េចនេះគឺជាសម្រាប់សំខាន់ណាស់ជាឈាមរបស់យើងម្ល៉េះហើយនាងខ្ញុំគឺរំភើបមហារំភើបហ្មងដោយសារសង្គមដតីម្សិលមិញមកទីក្រុងឡង់បិចសូមតែអំណរគុណក្រុមយើងដែលធ្វើការមិនត្រឹមតែឲ្យសង្គមយើងរួមគ្នាទេគឺឲ្យសង្គមដតីច្រើនជាង90សង្គមបានរួមគ្នាដោយសារយើងកែប្រែច្បាប់ធំនេះមកទីក្រុងឡង់បិច So I want to thank everyone Yes អរគុណខ្ញុំមានសំណួរមួយទៀតឥឡូវនេះយើងបានចៅសង្កាត់យើងជាខ្មែរមួយរូបហើយតើសប្តាហ៍ថ្ងៃនេះតើចង់សួរប៊ីងនឹងមានបានទទួលផលប្រយោជន៍អំពីចៅសង្កាត់ខ្មែរយើងដែរទេសប្តាហ៍ថ្ងៃនេះមានទាន់បានទទួលទេឬក៏មីងមិននៅចំព្រោះសប្តាហ៍ថ្ងៃនេះចៅសង្កាត់យើងនេះនៅក្នុង1/4មិនចឹងហ៎ព្រោះអាម៉ាប់នេះវាអត់ទាន់អាចប្រើការបានទេនៅក្នុងចៅសង្កាត់យើងសប្តាហ៍ថ្ងៃនេះសម្រាប់ចៅសង្កាត់ទៅថ្ងៃមុខព្រោះហើយចៅសង្កាត់យើងនេះម្ល៉េះហើយប្រហែលជាជួនកាលមីងអត់បាននៅក្នុងក្របខ័ណ្ឌរបស់ចៅសង្កាត់យើងខ្មែរយើងនេះផងដល់អញ្ចឹងទៅជួនកាលយើងអត់បានទទួលបើអញ្ចឹងអត់បានទទួលផលប្រយោជន៍អីនៅចៅសង្កាត់ថ្មីចានាងខ្ញុំសូមជួយនិយាយឲ្យគាត់ចោះអ្នកគាត់ឲ្យខ្ញុំចេញមុខ So the question is now that Dr. Sulisaro is a representative and she is Cambodian what kind of benefits they have seen and they have seen the benefits they can't verbalize it because I happen to be the interface between that យើងបានទទួលផលប្រយោជន៍ពីព្រោះពេលដែល Dr. Suli ឡើងទៅគឺគាត់ទីមួយគឺសម្អាតសង្គមយើងហ្មងលើកមុនសង្គមខ្មែរគេថាសង្គមជាអ្នកក្រណាស់គ្រាន់តែដើរឃើញសារ៉ាំពេញហ្នឹងគាត់ឡើងភ្លាមរាល់អាទិត្យកន្លែងណាមានសម្រាមចោលនៅមុខមើលទៅវាមិនស្អាតដើរហៅពួកស៊ីរីយកទៅចេញអស់លេងផ្លូវដែលមានសិតតែដីពេលភ្លៀងមកពេចបាច់ពុកដើរពេញជាប់ជើងឥឡូវហ្នឹងចាក់ស៊ីម៉ងចាក់ឲ្យបានស្រួលបួលហើយដល់ថ្ងៃចូលឆ្នាំខ្មែរយើងហ្នឹងគាត់ហៅខ្មែរមកធ្វើធំដុំរួមទៀតម្ល៉េះហើយគាត់
ទាំងអស់ហ្នឹងគាត់បានទទួលមែនប៉ុន្តែខ្ញុំជាជំនាន់ក្រោយម្ល៉េះហើយគាត់ឲ្យខ្ញុំទៅមុខជឿទៅតំណាងរបស់គាត់ចាឆ្លើយតបទៅនឹងសំណួររបស់ណាលោកធូនីឡាយបើយើងផ្ដោតអារម្មណ៍ទៅលើកិច្ចការរបស់ក្រុមប្រឹក្សាយើងអាចយល់ឃើញថាអ្វីដែលគាត់បានធ្វើហ្នឹងរឿងមួយដែលយើងគួរតែផ្ដោតអារម្មណ៍ហើយគួរតែពិចារណាឲ្យបានដិតដល់ឲ្យមែនតែនថាតើក្រុមប្រឹក្សាដែលយើងបានជ្រើសរើសគាត់តែងតាំងហ្នឹងគាត់នឹងគ្រាន់តែជាអ្នកតំណាងរបស់យើងឬក៏យ៉ាងណាចម្លើយគឺថាមិនអញ្ចឹងទេសប្តាហ៍ថ្ងៃនេះគឺគាត់មានលក្ខណៈដែលនៅក្នុងការដើរហើរហ្នឹងគឺថាទាំងត្រួតពិនិត្យគ្រប់ជ្រុងជ្រោយទាំងអស់ពីព្រោះគាត់តំណាងឲ្យប្រជាពលរដ្ឋទូទាំងសង្កាត់មានន័យថាសង្កាត់លេខ6ជនជាតិស្បែកខ្មៅជនជាតិឡាទីណូជនជាតិអាស៊ីជនជាតិផ្សេងPacific Islander វាចម្រុះគ្នាទាំងអស់ហ្នឹងអញ្ចឹងបងប្អូនខ្លះវាមានមកហើយបងប្អូនខ្លះគាត់ចង់ឃើញតែធ្វើម៉េចដែលថាឲ្យយើងឃើញឲ្យវាបានដុំកពួនអីចឹងណាវាដុំកពួនវាត្រូវតែមានក៏ប៉ុន្តែយើងត្រូវឲ្យយល់ឃើញថាក្រុមប្រឹក្សារបស់យើងហ្នឹងណាទោះបីគាត់ធ្វើយ៉ាងណាក៏ដោយគាត់ត្រូវតែថ្លឹងថ្លែងឲ្យបានដិតដល់តែបើយកពីខ្ញុំយល់ឃើញថាដែលតាមស្ថិតិដែលខ្ញុំសម្រង់ពីជនជាតិសាសន៍ដទៃខ្ញុំយល់ឃើញថាបើគាត់នឹងខំប្រឹងប្រែងព្យាយាមនៅដំណើរការរបស់គាត់ចាក់ខុសវិស័យរបស់គាត់រាល់ថ្ងៃហ្នឹងណា4ឆ្នាំទៅមុខទៀតគាត់នឹងឈ្នះសន្លឹកឆ្នោតទៅមុខទៀតBut time, I'm so sorry. I want to add, Suli Sara is also starting the group to build a cultural center for Cambodian people. Dr. Suli Sara នឹងបានរៀបចំប្រមូលការអ្នកដឹកនាំទីក្រុងឡង់បិចហ្នឹងដើម្បីបង្កើតគេហៅអី cultural center មជ្ឈមណ្ឌលវប្បធម៌យើងចារបស់ខ្មែរនៅទីក្រុងឡង់បិច I would like to hear from you too. How do you feel after the success? And you too, Charles. I think that's a question that everyone should answer. We will have one more question. The last part would be the state level. Now we've done the city level, right? Well, I'd like to just say a few more things about this. So I always, there's a saying that says all politics are local. I believe that. And so it starts here. It starts in this room. It starts in Cambodia town. It starts in Long Beach. And that creates the base for other things. But I want to say a few things about this particular organizing campaign. First, it's so important to remember that this whole thing started with one question from V, Sarang, in a class where she was learning about civics, organizing, and government. And she asked the question that led to all of this. One question from V. And the second thing I want to say is that the work of everybody in this room and a lot of other people was so focused and so hard working. So Laura would tell them, okay, you're going to go out and collect signatures on this petition now. Here it is. Go out, go. And they would go, and they would collect all these signatures, 3,000 signatures. And they were just determined, and they wouldn't take no for an answer. And then the work of Charles and Laura as the leaders of this group was amazing. You know, they're such good speakers, and they're so focused on what their job is, that they have blown everybody away. So you want to translate that and a couple more things. ខ្ញុំគាត់បានមានប្រសាសន៍ថាខ្ញុំតែងតែនិយាយថានយោបាយពាក្យដែលថានយោបាយគឺចេញពីភូមិបាទគឺចេញពីភូមិតំបន់តូចតាចហ្នឹងហើយដែលបានបង្កើតឲ្យអញ្ចឹងយើងត្រូវងាកមកអ្វីដែលហៅថាដែលយើងចំពោះខ្ញុំវិញខ្ញុំយល់ឃើញថាអ្វីដែលយើងបានមកដល់ថ្ងៃនេះគឺបានកកើតឡើងដោយសារតែសំណួរតែមួយបាទពីបងវីស្រនដែលគាត់បានសួរយើងទាំងអស់គ្នាហ្នឹងគឺថាស្អីក៏ដោយគឺថានៅចេញតែពីសំណួរតែមួយហ្នឹងគឺថាយើងបានមកដល់ថ្ងៃហ្នឹងហើយការងារដូចអ្នកស្រីឡូរ៉ាបាននេះអញ្ចឹងគឺថាពេលពួកគាត់ហ្នឹងទៅគ្រាន់តែគាត់បញ្ប្រាប់ជំរាបថាអញ្ជើញទៅ
គឺពួកគាត់អញ្ជើញទៅគឺថាបានទទួលបាទចុះហត្ថលេខាមកអញទាំងបាច់មកអញ្ចឹងទៅបាទហើយគាត់ក៏សូមតែអរគុណផងដែរណាបើនិយាយអំពីផ្នែកគណៈដឹកនាំបាទជាការពិតអ្វីដែលគាត់មានប្រសាសន៍ជាការពិតពីព្រោះកិច្ចការទាំងនេះបើសិនណាយើងមិនមានអ្នកដឹកនាំដែលមានចក្ខុវិស័យហើយនឹងមានអ្នកគេហៅថាបដិញ្ញាចិត្តលះបង់យើងធ្វើអត់ចាញ់ទេបាទយើងធ្វើអត់ចាញ់ទេពីព្រោះយើងដឹងហើយជួនកាលយើងទៅនិយាយខាងស្នងការហ្នឹងគេនៅដល់ម៉ោង 2ជួនកាលយើងខ្ញុំមកជួនកាលប្រពន្ធខ្ញុំនឹងអង្គុយក្នុងណែចិត្ត2 10អីអត់តែមានបាយទឹកដូចគ្នាហើយមិនមែនថានេះទេយើងអានេះគឺថាមូលហេតុអីបានយើងគួរតែយករឿងទាំងអស់ហ្នឹងមកនិយាយដើម្បីចង់បញ្ជាក់ថាកិច្ចការហ្នឹងទោះបីលំបាកយ៉ាងណាក៏ដោយយើងនឹងអាចធ្វើចេញទាំងអស់ឲ្យតែយើងមានការបដិញ្ញាចិត្តឲ្យតែយើងមានបំណងថាយើងចង់កែប្រែអ្វីមួយយើងផ្ដោតអារម្មណ៍របស់យើងទៅយើងនឹងអាចបានទទួលបាទយើងនឹងរកគ្រប់មធ្យោបាយបាទលះបង់គ្រប់ពេលវេលាដើម្បីធ្វើកិច្ចការនោះបានចេញសូម And the last two things I want to say is in English we have a saying a rising tide lifts all boats. A rising tide lifts all boats. This is the rising tide. រលកដែលបានផ្ដោតមកដល់ហើយគឺថាពេលណារលកយើងដឹងហើយណាតែពេលវាបក់មកភ្លឹបអញ្ចឹងទៅវាលើកណែកប៉ាល់កាណូតទាំងអស់នឹងឡើងដូចគ្នាអញ្ចឹងហើយយើងទាំងអស់គ្នាហ្នឹងហើយដែលជារលកដែលបានបណ្ដាលឲ្យកប៉ាល់ហ្នឹងដូចជាតំណាងដោយថាអ្នកភូមិអ្នកស្រុកអញ្ចឹងណាដែលអាចឲ្យមានការតកើងឡើងដោយសារតែមានគាត់សួរសំណួរមួយម៉ាត់ហ្នឹងធ្វើឲ្យសង្គមទូទាំងសហរដ្ឋអាមេរិកYes. មិនមែនតែ redistricting the whole country right now happening right now right yeah so ទូទាំងសហរដ្ឋអាមេរិកបានត្រូវជាធ្វើ map សារថ្មីជុំវិញទាំងអស់ដោយសារតែគាត់សួរមួយសំណួរនឹងម្ល៉េះហើយការទទួលភោគផលនឹងគឺមិនបានត្រឹមតែសង្គមខ្មែរយើងទេគឺភោគផលនឹងដល់សង្គមផ្សេងទៀតជាច្រើនសំទោសបងធូនីត្រង់ចំណុចហ្នឹងដើម្បីកុំឲ្យបងប្អូនយើងគាត់ភ័ន្តច្រឡំបាទសំណួររបស់គាត់មួយហ្នឹងគឺយើងបានធ្វើឲ្យផ្លាស់ប្ដូរច្បាប់ថ្មីនៅទីក្រុង Long Beach របស់យើងមិនមែនទូទាំងប្រទេសទេទូទាំងប្រទេសហ្នឹងមានន័យថាឆ្នាំ2021ហ្នឹងគឺថាគេ redistricting the whole United States អញ្ចឹងហ្មងចាហ្នឹងជាទូទៅបាទក៏ប៉ុន្តែអ្វីដែលកែប្រែនេះគឺថារាប់រយឆ្នាំមកហើយប៉ុន្តែនៅទី Long Beach អត់ដែលមានទេអត់មានបដូរទេខ្មែរយើងបែរជា4ដដែលតែហ្នឹងហើយបានគេជំរាបយើងចានាងខ្ញុំសូមបន្ថែមទៀតវាមាន3-4យ៉ាងណាថារាល់10ឆ្នាំហ្នឹងគឺការគូសផែនទីថ្មីហ្នឹងវាកើតឡើងមកសហរដ្ឋអាមេរិកមែនប៉ុន្តែរបៀបហើយច្បាប់ដែលគូសផែនទីហ្នឹងគឺវាមានភាពចាស់គឺថាអ្នកគូសញាត់ណាអ្នកចៅសង្កាត់ជាអ្នកគូសប៉ុន្តែសំណួរអ្នកមីងគាត់សួរហ្នឹងគឺកែប្រែច្បាប់មកទីក្រុង Long Beach យើងយកច្បាប់ហ្នឹងមកគឺយើងធ្វើទៅតាមច្បាប់ដែលថា Congressman Alan Lowenthal គាត់ផ្ដើមមកទៅ state ដទៃម្ល៉េះហើយមកសហរដ្ឋអាមេរិកគឺគេប្រទេសនីមួយភូមិនីមួយគឺចាប់ផ្ដើមបដូរច្បាប់ដូចដែលយើងដែរយើងក៏ធ្វើតាមគេក៏ធ្វើតាមយើងម្ល៉េះហើយគឺឥឡូវហ្នឹងគេចង់ដូរទាំងអស់ហ្មងប៉ុន្តែមិនទូទៅតាន់ទេចាហ្នឹងហើយដែលគាត់ប្រើពាក្យសុភាសិតដែលគាត់យកមកប្រើហ្នឹងគឺថាត្រឹមត្រូវណាស់ដែលយើងហ្នឹងហើយដែលជាក្រុមដែលអាចទៅបើអញ្ចឹងខ្ញុំនិយាយមិញហ្នឹងបានន័យថាត្រូវដែរប៉ុន្តែមិនទាន់ពេញលក្ខណៈព្រោះគេនឹងចាប់ផ្ដើមធ្វើអញ្ចឹងតែមិនទាន់ធ្វើឲ្យបានភ្លាមទេព្រោះពេលវេលាកលៈទេសៈវាប៉ុន្តែថ្ងៃមុខយើងហ្នឹងវាទៅជាគេហៅថា model ជាគំរូព្រោះអីកាលពីរាប់រយឆ្នាំមុនមកពេលគេគូសហ្នឹងពួកតំណាងសភាតំណាងនៅចៅសង្កាត់ហ្នឹងជាមួយនឹងចាក់ទីគិតចវាយក្រុងហ្នឹងគេអ្នកគូសខ្លួនឯងអាកន្លែងណាគេត្រូវបានផលប្រយោជន៍គេគូសយកមិនជាប្រជាជនយើងគូសទេណាដល់ឥឡូវនេះយើងចាប់ផ្ដើមពីប្រជាជនយើងអ្នកគូសពីសាសរបស់ផងយើងពីសាសនារបស់ផងយើងពីអ្នកញ៉ាំហូបអាហារដូចរបស់ផងយើងគូសយើងយកគ្នាយើងដើម្បីយើងបោះឆ្នោតយកអ្នកដែលតំណាងរបស់ផងយើងទៅធ្វើការជាមួយនឹងចៅសង្កាត់ជាមួយនឹងចៅហ្វាយក្រុងចំណុចមួយដែលយើងគួរតែគិតយកមកពិចារណាពេលដែលយើងប្រមូលផ្ដុំសហគមន៍ខ្មែរឬក៏បងប្អូនជាពលរដ្ឋខ្មែរយើងបានមកគេថានៅម្ដុំហ្នឹងណាមិនមែនមានន័យថា
บอเลือกนากับยืนแค่นู้นตีแม่นตีก็บนท้ายวิอาจดอลในกำลังในอำนาจได้ยืนอาจมีนปรีบเจียงเปลได้เกยจมเรียเยอะเนาะเจียงเปลได้เกยจมเรียเยอะบ่សិនជាយើងបញ្ចូលឲ្យគាត់បានត្រឹមត្រូវគាត់អាចបោះឆ្នោតឲ្យហើយរឿងសំខាន់មួយទៀតរឿងសំខាន់មួយទៀតយើងដឹងហើយចង់មិនចង់មុនឥឡូវមុនពេលនេះណាមករហូតមកទល់ឥឡូវនេះណា Cambodia Town របស់យើងអត់មាននៅក្នុងសង្កាត់យើងទេនៅសង្កាត់លេខ4តាណាតែឥឡូវនេះបន្ទាប់ពីខែ12សង្កាត់លេខ4ផងលេខ6ផងហើយ so បន្ទាប់ពីឥឡូវហ្នឹងយើងចាប់សពគ្រប់អស់ហើយនៅតែដាក់ចូលនៅក្នុងការអនុវត្តទេអញ្ចឹងដល់ពេលគេអនុវត្តមានន័យថាយើង Cambodia Town ស្អីហ្នឹងមកនៅក្នុងភូមិយើងតែមួយសង្កាត់តែមួយអញ្ចឹងយើងអាចមានសម្លេងយើងចង់អាចធ្វើអីក៏បានយើងអាចមានធម្មពលអំណាចបាទធម្មពលខ្លាំងបើយើងបោះឆ្នោតឲ្យគ្នាយើងទាំងអស់គ្នាយើងអាចជាប់ជាចៅសង្កាត់អាចជាប់ជាអ្វីជាច្រើនខាងសិក្ខាសាលាឬក៏ខាងក្រសួងអង្គការនានាគេថាយើងអាចមានឥឡូវហ្នឹងពីមុនពេលដែលយើងជំរាកគេជំរាកយើងណាគេមិនសូវយកអារម្មណ៍ទេ right ដល់ឥឡូវដល់ពេលយើងបានធ្វើកិច្ចការនេះឥឡូវយើងត្រូវមានកម្លាំងយើងមានឆ្នោតច្រើនយើងមានគេថាទឹកមាត់យើងប្រៃខ្មែរគេថាទឹកមាត់ប្រៃកាលណា Yeah I think កម្មវិធីយើងដូចជាឈានចូលដល់ទីបញ្ចប់ហើយ Do you have your last? You have one more? One more. So we're going to give you yes. Okay, go ahead. Last thing is that the whole city has watched what has happened. And so the reputation of Cambodia Town before was they could never get anything done because they were always fighting. So one group would want to do something and another group would stop them. And that's how it went. That's how they were seen. So now the Cambodian community is seen as the organizing talent in town, that they have seen how to do this and they have developed their power. And just like a rising tide lifts all boats, they have emerged. They have emerging Cambodian power. And they are a political force. And we have taken all that history and we act with one voice, with one mission, and with one strategy. And that has made us so effective that we are really watched by all the other groups. The black community doesn't have this. The Latino community doesn't have this. The Filipino community doesn't have this. Only the Cambodians. យើងបានដឹងហើយទូទាំងទីក្រុង Long Beach គេបានផ្ដោតអារម្មណ៍មកលើយើងបាទមកលើយើងណាភូមិខ្មែរជាពិសេសគឺខាងអង្គការសមត្ថភាពសម្រាប់ខ្មែរយើងហ្នឹងហើយដែលធ្វើកិច្ចការហ្នឹងពីព្រោះកិច្ចការនេះជាកិច្ចការមួយដែលយើងអាចដឹងហើយពីព្រោះយើងបានបង្ហាញឲ្យគេឃើញថាឥឡូវនេះយើងចេះធ្វើការងារយើងចេះធ្វើការគេហៅថាការរៀបចំផ្នែកខាប្រមូលផ្ដុំនៅប្រជាពលរដ្ឋរបស់យើងហើយយើងអាចធ្វើកិច្ចការច្រើនដើម្បីនឹងថាធ្វើយ៉ាងម៉េចឲ្យមានការចម្រើនលូតលាស់ដូច្នេះដោយគាត់បានលើកឧទាហរណ៍មកអញ្ចឹងគេថា Thai one is Thai rising tide lift all boat ហ្នឹងវាត្រឹមត្រូវណាស់ពីព្រោះមហាជនគេតែងពេលណាគេផ្ដោតអារម្មណ៍មកឥឡូវហ្នឹងហើយយើងបានដឹងទៅទៀតថាមកហូតមកទល់ឥឡូវហ្នឹងយើងកុំយកពីពាក្យខ្ញុំយកពីពាក្យលោកណា civil attorney គាត់ដឹងហើយគាត់បានបញ្ជាក់ច្បាស់លាស់ថាសូម្បីតែជនជាតិស្បែកខ្មៅក៏គេអត់អាចធ្វើរៀបចំឲ្យបានស្អីដែលហៅថាជាក់លាក់ច្បាស់លាស់ដូចយើងនឹងដែររហូតដល់ជនជាតិ Latino ក៏មិនបានជនជាតិ Filipino ក៏អត់បានតាន់មានលក្ខណៈអ្វីដែលថាអញ្ចឹងអ្វីដែលយើងបានរហូតមកទល់នឹងខណៈនេះពេលនេះយប់នេះចំពោះខ្ញុំសម្រាប់ប្រជាពលរដ្ឋខ្មែរយើងមិនត្រឹមគួរទេយើងត្រូវតែមានមោទនភាពយើងត្រូវតែមានមោទនភាពហើយយើងត្រូវតែដូច Laura គាត់បានមានប្រសាសន៍អញ្ចឹងគេថាកុំឲ្យមានគំនិតថាយើងធ្វើអីអត់កើតណាមិនមែនអញ្ចឹងទេមិនមែនអញ្ចឹងទេយើងធ្វើអីក៏កើតដូចគេឥឡូវរហូតទៅដល់គេយល់ឃើញថាយើងប្រហែលជាធ្វើបានល្អជាងគេផងក៏មានដែរបាទអញ្ចឹងខ្ញុំសូមបញ្ចូលបន្តិចផងដែរដើម្បីនឹងថ្លែងអំណរគុណ
we need to thank some people that's not here too, you know. ខ្ញុំសូមបន្ថែមការបកប្រែដែរលោកពូ Right. ចា Yes. នាងខ្ញុំសូមបន្ថែមអ្វីដែលគាត់បាននិយាយហ្នឹងគឺត្រឹមត្រូវមែនគាត់ថាសង្គមខាងក្រៅនេះចេញពីអ្នកជនជាតិអាកាំងសគាត់ថាសង្គមខាងក្រៅមើលមកទីក្រុងឡងមើលមកអ្នកខ្មែរនៅទីក្រុងឡងបិចហ្នឹងថាសង្គមហ្នឹងធ្វើស្អីក៏មិនកើតដែរ Right. មានមួយក្រុមចេញមុខមួយក្រុមខ្មែរទៀតកាត់ចោលមួយក្រុមនេះចង់ធ្វើនោះក្រុមខ្មែរមួយទៀតបញ្ឈប់គ្នាម្ល៉េះឲ្យគេមើលមកខាងក្រៅហ្នឹងថាខ្មែរធ្វើអីមិនចេះកើតទេរហូតដល់ខាងក្រុមនេះធ្វើកិច្ចការបានសម្រេចគេមើលមកយើងគេថាខ្មែរឥឡូវហ្នឹងចេះហើយអំណាចខ្មែរគឺកំពុងតែផុសឡើងហើយម្ល៉េះហើយគេមើលទៅមានតែខ្មែរដែលមានជនជាតិខ្មៅក៏មិនចេះរៀបចំសង្គមដោយពួកយើងជនជាតិហ្វីលីពីនក៏មិនចេះជនជាតិដទៃក៏មិនចេះម្ល៉េះហើយមានតែខ្មែរទេដែលចេះម្ល៉េះហើយពួកគេអំណាចខ្មែរគឺកំពុងតែផុសឡើងខ្លាំងណាស់ឥឡូវហ្នឹងហើយក៏ខ្ញុំក៏សូមឆ្លៀតឱកាសនេះផងដែរដើម្បីនឹងថ្លែងអំណរគុណមិត្តភ័ក្តិរបស់យើងដែលមានយ៉ាងសកម្មជាទីបំផុតដែលតែងតែទៅចូលរួមយើងហើយនៅក្នុងអង្គប្រជុំនានា John San right yeah brother John សូមអរគុណច្រើនដែលបងអូនតែងតែចូលរួមហើយយើងដឹងហើយកិច្ចការនេះបើសិនណាម្នាក់ពីរនាក់យើងធ្វើអត់ចេញទេមានន័យថាយើងទាំងអស់គ្នាបាទការរួបរวมសាមគ្គីភាពនេះហើយដែលយើងបានធ្វើកិច្ចការនឹង John San Madam Chan Hobson also a part of the redistricting she always show up បាទតែងតែទៅចូលរួមទោះបីជាផ្នែកគាត់មានការលំបាកយ៉ាងណាក៏ដោយគាត់ឆ្លៀតឱកាសដើម្បីទៅឈៀងម៉ៃក៏អញ្ចឹងដែរបាទឈៀងម៉ៃដុកទ័រភក្តីក៏បានទៅចូលរួមហើយនឹងបងប្អូនមួយចំនួនទៀតបាទមានការខ្វះខាតភ្លេចភ្លាំងត្រង់ណាអីសូមមេត្តាខន្តីអភ័យទោសផងគឺថាកិច្ចការរបស់យើងនេះបានសម្រេចគឺថាដោយសារតែយើងទាំងអស់គ្នា it take a village to raise a child indeed it does take a village thank you មានអីចង់មានយោបល់អីចុងក្រោយនេះអត់ទេបាទមានបាទសូមខ្ញុំអត់មានអីទេគ្រាន់សុំជូនពរម៉ាក់ដែលខំលះបង់ពេលវេលាដែលអត់មានគិតតម្លៃអីតិចសោះតាមធម្មតាមេធាវី1ម៉ោងថ្លៃប្រហែលនេះតាំងពីប្រហែលឆ្នាំហើយដូចថាម៉ាក់បើគិតទៅតាមទៅថាខ្មែរវិញថាធ្វើបុណ្យខ្ពស់បំផុតបានបុណ្យច្រើនបំផុតសូមគាត់ឆាតយើង1លានរៀល1 million real ហើយសូមជូនពរម៉ាក់មានសុខភាពល្អរហូតអាយុយូរដើម្បីដូចថាជួយការងារសង្គមមិនថាសង្គមខ្មែរយើងទេរហូតដល់អស់គ្រប់ជាតិសាសន៍ខ្ញុំសូមជូនពរចាហើយនៅឆ្លៀតឱកាសហ្នឹងផងដែរក៏សូមថ្លែងអំណរគុណខ្មែរ TV yes yes បង Tony Lai yes and we want to congratulate Akun and we want to congratulate Tony on his new book. That's right, a new book. Amazing. Very congratulations. A lot of work. And I look forward to reading it. Thank you so much. Thank you for all that. មានអីចង់បន្ថែមសាច់រឿងផ្ដើមមកហ្នឹងគឺមិនមែនតែលោកម្នាក់ទេនៅមួយទៀត Alan គាត់ក៏គ្រប់គ្រងពួកយើងខ្លាំងខ្លាណាស់ដែរចាស្រាវជ្រាវតាំងពីបងប្អូនកូនសិស្សខ្មែររៀននៅសាលាណាគាត់ប្រមូលបានច្រើនបាទគឺថាគាត់មានគុណធំធេងណាស់ចាមានយោបល់អីចុងក្រោយដែរចានៅជាចុងក្រោយនេះគឺថាខ្ញុំមានមោទនភាពយ៉ាងជ្រាលជ្រៅបំផុតហើយខ្ញុំនឹងដូចថាសប្បាយចិត្តរកអ្វីមកនិយាយឲ្យបានលើសពីនឹងទៀតទេសប្បាយនឹងសប្បាយមែនហើយសូមឲ្យអាភាពសប្បាយនឹងរីករាយនឹងចែកចាយទៅដល់បងប្អូនខ្មែរយើងនៅ Long Beach និងសាសដទៃទៀតដែលបានចូលរួមតទៅទៀតឲ្យបានកាន់តែល្បីខ្ចោះខ្ចាយឡើងកុំឲ្យអន់ដូចថាយើងខំធ្វើប៉ុណ្្នឹងហើយគឺថាសូមឲ្យការបន្តវេនហ្នឹងឲ្យវាចេះទៅមុខកុំរាថយចាអរគុណTim វិញមាន
អត់មានអីលោរ៉ា ចានាងខ្ញុំមានបន្តិចបន្តួចដែរចាគឺនាងខ្ញុំចង់ប្រាប់ទៅប្រជាជនខ្មែរយើងឲ្យសង្គមយើងថាពីមុនយើងធ្លាប់និយាយថាពួកយើងមិនចូលប្លុកប្លាក់នឹងនយោបាយទេប៉ុន្តែអ្វីដែលយើងត្រូវរៀនសូត្រគឺថានយោបាយគឺជីវិតរបស់យើងមិនថាឡើយនៅក្នុងក្រុមគ្រួសារយើងរវាងកូនយើងបងប្អូនយើងដឹងហើយកូននេះល្អជាងម្ល៉េះហើយយើងស្រឡាញ់ជាងណាម្ល៉េះហើយនយោបាយគឺវាវិញជុំវិញខ្លួនយើងហ្មងបើសិនយើងដកខ្លួនដែលមិនប្រើនយោបាយទេទោះតែយើងហ្នឹងគឺគ្មានជីវិតហ្មងម្ល៉េះហើយពាក្យថានយោបាយវាមានពីរនយោបាយទូទៅនៅក្នុងជីវិតយើងដូចជាការសម្ដែងបោះឆ្នោតទៅឲ្យអ្នកតំណាងខ្មែរយើងដែលតាក់ទងធនធាននៅក្នុងសង្គមឬក៏នយោបាយគេហៅថាអ្នកអង្គុយកៅអីហ្នឹងគឺផ្សេងបើយើងមិនចង់អង្គុយកៅអីតំណាងគេទេមិនបាច់អង្គុយទេប៉ុន្តែបើយើងចង់ធ្វើយ៉ាងម៉េចដើម្បីឲ្យក្រុមគ្រួសារយើងហើយសង្គមយើងទៅអនាគតឲ្យបានល្អហើយធ្វើយ៉ាងម៉េចឲ្យយើងមានដូចថាសម្លេងគឺយើងត្រូវរៀនពីរឿងនយោបាយចូលរួមពីរឿងនយោបាយពីព្រោះបើសិនអ៊ំមិនចូលរៀនហើយចូលរួមនឹងខាងនយោបាយទេក៏វានៅមានគេហៅថាចរណាដែរគ្រាន់តែសម្លេងរបស់អ៊ំគឺទៅខាងសម្លេងដែលអ៊ំមិនចង់ប្រើចានេះគឺជាសេចក្តីចុងក្រោយរបស់ខ្ញុំជូនទៅសង្គមខ្មែរនាងខ្ញុំសូមអរគុណចាខ្ញុំក៏អរគុណទៅដល់មីងទាំងអស់គ្នាបងឆាលសុងឡូរ៉ាហើយMark Coleman ហើយនឹង Dr. Alex Norman ដែរខ្មែរយើងបានបង្កើតអ្វីមួយដែលធំជាងគេបំផុតគេហៅថាសមាគមគំរូនេះហើយជាគំរូដែលយើងបានបង្កើតចេញពីទីក្រុង Long Beach នេះគេនឹងយកទៅប្រើនៅទីក្រុងផ្សេងទៀតទូទាំងសហរដ្ឋអាមេរិកមិនចឹងណាព្រោះអីវាសមស្របមែនដោយការបដូរផ្លាស់ម៉ាតនេះវាចេញមកពីប្រជាជនមិនមែនចេញមកពីអ្នកចង់បានសន្លឹកឆ្នោតអ្នកចង់បានសន្លឹកឆ្នោតអ្នកចង់បាន power គឺ map ខ្លួនឯងប៉ុន្តែអត់ដែលមានពីមុនមកសោះនេះហើយគឺលើកទី1ហើយចេញពីសង្គមខ្មែរយើងទៀតម្ល៉េះហើយនេះគឺជាគំរូសម្រាប់ទីក្រុងផ្សេងសម្រាប់សាសផ្សេងសម្រាប់សង្គមផ្សេងទូទាំងសហរដ្ឋអាមេរិកបាទហើយខ្ញុំសូមអរគុណមែនតើខ្ញុំក៏មានមោទនភាពដែរខ្ញុំមិនបានជាសកម្មភាពទៅចូលជួយយកមនុស្សសញ្ញាអីតែក៏ប៉ុន្តែខ្ញុំគាត់តែបានជាផ្សព្វផ្សាយជាព័ត៌មានដើម្បីឲ្យអ្នកផ្សេងទៀតបានដឹងបាទហើយខ្ញុំអរគុណមែនតើបាទដែលបានធ្វើឲ្យយ៉ាងណាក៏បានឈ្មោះខ្មែរយើងមាននៅក្នុងប្រទេសអាមេរិកនេះកាន់តែធំឡើងបាទហើយសង្ឃឹមថាតថ្ងៃមុខទៅយើងនឹងអាចរើសយកចៅហ្វាយក្រុងឥឡូវនេះយើងមានចៅសង្កាត់ហើយយើងសង្ឃឹមថាថ្ងៃមុខយើងនឹងមានចៅហ្វាយក្រុងតែជាកូនខ្មែរយើងសង្ឃឹមមុខតែនឹងបានហើយក្រោយទៅទៀតយើងនឹងមានកូនខ្មែរយើងប្រហែលជាចៅហ្វាយខេត្តកាន់តែឡើងធំទៅម្ល៉េះហើយយើងត្រូវចាប់ផ្ដើមពីចំណុចតូចមួយបាទចំណុចតូចមួយគឺសំណួរតែមួយគត់ដែលអាចធ្វើឲ្យអ្វីរីកធំយ៉ាងទូលំទូលាយហើយបានផលប្រយោជន៍គ្រប់កន្លែងទាំងអស់បាទនេះបានថាទឹកចំនួនមួយខ្មែរយើងបកប្រែខ្ញុំបកប្រែជាខ្មែរវិញថាទឹកចំនួនអាចលើកឡើងទូកទាំងអស់នៅក្នុងទន្លេហ្នឹង The rising tide raise all the boats. I'm just translated into Khmer. Yeah,អរគុណ thank you very much Mark and you will get your 1 million real. I don't know how much that is but it sounds like a lot of money. Yeah. សូមអរគុណដល់ទូរទស្សនិកជនអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតដល់បាទសូមជូនពរឲ្យទូរទស្សនិកជនអស់ជួបប្រទះតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារបាទពីយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលា